នមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំចក្រភវង្សអរហន្តមនីសមាសង្ឃុតព្រមទាំងព្រះសទ្ធម្មនិងព្រះអរិយសង្ឃដោយត្រៃរតនប្រណាមបទនមស្ការត្រឹមតែប៉ុណ្ណេះសូមចម្រើនពរចំពោះសម្តេចឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកលោកស្រីសាធុសបរពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយនៅក្នុងឱកាសវេលាគ្រាដ៏សមរម្យនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពមានឱកាសសម្ដែងព្រះសទ្ធម្មវិសេសទេសនានៅក្នុងកម្មវិធីបុណ្យបច្ច័យ4ចម្រើនប្រជួនឡើងគេហដ្ឋានថ្មីនិងឆ្លងអណ្ដូងទឹកយើងចំពោះលោកឪពុកខួនបុលនិងអ្នកម្ដាយតុផតសេចក្តីជាអាចនៅក្នុងប្រូក្រាមទៅយើងខ្ញុំទាំងអស់គ្នាត្រូវជាកូនចៅនិងបងប្អូនទាំងអស់បានមូលមតិគ្នាជាឯកឆន្ទផ្ដួចផ្ដើមប្រកធ្វើកម្មវិធីបុណ្យបច្ច័យ4ចម្រើនប្រជួនឡើងគេហាក់ឋានថ្មីនឹងឆ្លងបណ្ដុំទឹកកម្មវិធីបុណ្យនេះប្រព្រឹត្តទៅនៅថ្ងៃពុធទី23ខែវិច្ឆិកាឆ្នាំ2016ត្រូវសម័យថ្ងៃ9រោចខែកដិកឆ្នាំវកអតស័កពុទ្ធសករាជ2560ពិធីបុណ្យនេះបំពេញធ្វើនៅបញ្ញនិវេសនដ្ឋានផ្ទះឧបាសកខួនបុលឧបាសិកាតុផលនៅភូមិខ្នាចក្រសាំងភូមិកោស្រុកត្បូងឃុំខេត្តត្បូងឃុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយពិធីបុណ្យទាំង4ដែលម្ចាស់ដើមទានប្រធានដើមបុណ្យបានបំពេញធ្វើក្នុងឱកាសនេះសុទ្ធសឹងតែជាមហាបុណ្យដ៏ធំដុំនៅក្នុងព្រះពុទ្ធសាសនាបច្ច័យ4ក៏ជាបុណ្យធំចម្រើនបជួនក៏ជាបុណ្យធំឡើងគេហឋានថ្មីក៏គឺជាបុណ្យធំហើយឆ្លងនៅអណ្ដូងទឹកក៏ជាបុណ្យធំសម្រួលទៅតាមកាលវេលានៃឱកាសនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមនាំសេចក្តីបន្តិចបន្តិចតកតងជាមួយនឹងកម្មវិធីបុណ្យនេះមួយនេះមួយមកប្រគេននិងចម្រើនពរជូនដល់សាធុសពបរិសុទ្ធពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយមុនដំបូងសូមនាំយកនៅពាក្យថាឆ្លងមណ្ឌងទឹកណាត់ដោយសេចក្តីសង្ខេបមកប្រគេននិងចម្រើនពរជូនដល់សាធុសពបរិសុទ្ធពុទ្ធបរិស័ទស្រីប្រុសទាំងឡាយអណ្ដូងទឹកនេះកាលបើជីកហើយកាលបើស្ថាបនាហើយសម្រាប់ឲ្យជាប្រយោជន៍ដល់សាធារណជនអណ្ដូងទឹកនេះនឹងបានជាប្រយោជន៍ដល់ជាអ្នកនុជនទាំងឡាយទូទៅនឹងបានជាប្រយោជន៍ដល់ជាអ្នកនុជនទាំងឡាយទូទៅបានហូបបានពិសាញ៉ាំសេចក្តីស្រេច
ឲ្យស្ងប់រងាប់ទៅបាននេះក៏ចាត់ចូលជាគិលានភេសជ្ជៈទៀតផងចាត់ចូលជាសេនាសនៈទៀតផងពីព្រោះនៅក្នុងផលានិសង្ឃនៅក្នុងផលានិសង្ឃនៃបុណ្យបច្ច័យ4ពោលគឺសេនាសនៈទៀតនេះលោកសង្គ្រោះការជីកអណ្ដូងជីកស្រះតាមដើមឈើសង់បង្គួនឬមួយក៏ធ្វើផ្លូវជាដើមដាក់នឹងដាក់នេះក៏លោកសន្មតឲ្យឈ្មោះថាជាសេនាសនៈទៀនដែរលោកឲ្យឈ្មោះថាជាទៀនបានផលទាំងយប់ទាំងថ្ងៃដែរអញ្ចឹងការឲ្យទៀនទឹកដល់ជានាលោកជួនទាំងឡាយគ្រប់គ្រប់គ្នារមែងនាំមកនៅភាពត្រជាក់ត្រជុំរមែងនាំមកនៅភាពសុខសប្បាយដោយផលលានិសង្ឃនៃការឲ្យទៀនទឹកនេះឯងរីឯពិធីឡើងគេហដ្ឋានថ្មីសាធុសពបរស្រីប្រគ្រប់គ្រប់ទៅនឹងគ្រាការឡើងគេហដ្ឋាននេះចាស់ទុំបរមបរាណយើងទាំងអស់គ្នាគាត់ច្រើនយករបៀបរបបបែបផែនឬក៏ប្រពៃណីមួយនៃការស្ថាបនាគេហដ្ឋានដោយចាស់ទុំបរមបរាណពីមុនមកគាត់ប្រកាន់ទៅលើឈើគាត់ប្រកាន់ទៅលើថ្ងៃដែលជាថ្ងៃនក្ខត្រឹកជាដើមដែលជាថ្ងៃស្ថាបនាឬក៏ថ្ងៃធ្វើផ្ទះនោះឯងគាត់គិតគូរតាំងតែអំពីឈើជាពិសេសគឺសសរកន្លោងឬក៏សសរដែលវែងជាងគេនេះសសរទាំងឡាយណាដែលធ្ងន់តោងដែលជ្រុបត្រដកដែលស្រដកបញ្ចោឬមួយក៏កោងមេឃឬមួយក៏ហៅថាដួលបោកទៅតឹងជាដើមលក្ខណៈឬថាមានផ្នែកណាមួយមានសម្បកលាក់នៅខាងក្នុងហៅថាឈើពងសម្បកជាដើមគឺគាត់មិនយកមកធ្វើជាសសរឬមួយក៏គ្រឿងធំសម្រាប់ធ្វើផ្ទះរបស់គាត់ទេឬមួយថាក្រែងលោកឈើនោះនោះគាត់ពិនិត្យពិច័យមិនបានល្អក្រោយអំពីការស្ថាបនារួចរាល់ជាស្ថាពរហើយគាត់រៀបចំពិធីមួយហៅថាពិធីឡើងគេហដ្ឋានថ្មីតែមុននឹងដល់ពិធីឡើងគេហដ្ឋានថ្មីនេះស្ទើរតែគ្រប់ផ្ទះនីមួយនីមួយមុននឹងស្ថាបនាតែងតែសុំម្ចាស់ទឹកម្ចាស់ដីព្រៃព្រឹក្សាលតាវ័យជ្រុះជ្រោមចន្លងដងបពតាអស់មនុស្សនិងទេវតាដែលរក្សានៅភូមិផែនដែនប្រតិវីអនុគ្រោះឬមួយក៏សន្តោសដល់ក្រុមគ្រួសារឬមួយក៏ដល់កូនចៅស្រីប្រុសទាំងឡាយឲ្យស្ថាបនាឲ្យធ្វើនៅផ្ទះនេះបាននៅភាពសុខក្ដុំរមនាតាំងពីថ្ងៃលើកគេហដ្ឋាននោះមុនដំបូងមសារួចជាស្រេចទៅហើយដល់ពេលលើនេះលើកគេហដ្ឋានហើយម្ចាស់ដើមទៀនប្រធានដើមបុណ្យឬមួយក៏ម្ចាស់នៃគេហដ្ឋានបានបដូរផ្លាស់ពីក្តារពីរនាបពីសសរពីរនុករណងពីផ្ទំពីប្រកង់ដៃរណៃឬក៏រនុបផ្លានជាដើមលក្ខណៈបុគ្គលគំសំហៅតែមួយម៉ាត់ថាគេហដ្ឋានឬមួយក៏ផ្ទះហៅថាគេហដ្ឋានឬមួយក៏ផ្ទះគេហដ្ឋានឬមួយក៏ផ្ទះបើហៅតាមបែបនៃព្រះពុទ្ធសាសនាហៅតែមួយម៉ាត់ថាសេនាសនៈ
មាននៃតទីដែលអាចដេកបានអង្គុយកើតទីនេះសន្តមត់ឲ្យឈ្មោះថាជាផ្ទះឬមួយក៏ជាទីកន្លែងសម្រាប់រស់នៅជាទីកន្លែងសម្រាប់រស់នៅទីកន្លែងរស់នៅរបស់ម្ចាស់ផ្ទះនេះមួយនេះមួយមិនចង់បានអ្វីក្រៅអំពីភាពចម្រុងចម្រើនមិនចង់បានអ្វីក្រៅអំពីភាពសុខក៏ដំរុមនីនៅក្នុងក្រុមគ្រួសាររបស់ខ្លួនទេដូច្នោះក៏ចង់បានភាពសុខចម្រើនឬមួយក៏ភាពត្រជាក់ត្រជុំម្ចាស់ផ្ទះគ្រប់រូបទាំងអស់មានម្ចាស់ផ្ទះដែលទើបតែស្ថាបនានេះជាដើមរក្សាឬមួយក៏ប្រកាន់ភ្ជាប់ឧទាហរណ៍ថាប្តីប្រពន្ធរក្សានៅធម៌របស់ប្តីប្រពន្ធរក្សានៅធម៌របស់ប្តីប្រពន្ធនឹងរក្សានៅធម៌អ្វីខ្លះថាប្តីនិងប្រពន្ធដើម្បីឲ្យរស់នៅជាមួយគ្នាប្រកបដោយសុខសួស្តីជ័យមង្គលឬមួយក៏មានភាពសុខកដុំនៅក្នុងក្រុមគ្រួសារទៅកើតប្តីនិងប្រពន្ធតោងតែមានធម៌ទាំង4សម្រាប់សង្គ្រោះដល់គ្នានឹងគ្នាទៅវិញទៅមកទី1ឈ្មោះតសច្ចៈធម៌ស្មោះត្រង់ចំពោះគ្នានឹងគ្នាមិនប្រព្រឹត្តរំលងចិត្តគ្នាមិនប្រព្រឹត្តក្បត់ចិត្តគ្នាមិនប្រព្រឹត្តឆ្កងឆ្កងចំពោះគ្នាជឿទុកចិត្តគ្នាទៅវិញទៅមកលុបចោលនៅអតីតកាលគិតតែពីរឿងបច្ចុប្បន្នភាពលុបចោលអតីតកាលគិតពីបច្ចុប្បន្នភាពធ្វើម៉េចឲ្យក្រុមគ្រួសារធ្វើម៉េចឲ្យត្រកូលធ្វើម៉េចឲ្យក្រុមគ្រួសាររបស់ខ្លួននេះបាននៅសុខសួស្តីជ័យមង្គលគ្រប់ទៅនឹងគ្នាទី2មានការអត់ឱនឬមួយក៏អត់ធន់ចំពោះគ្នានឹងគ្នាហៅថាខន្តីធម៌មិនងាយជឿពាក្យញុះញង់ចាក់ដោតអំពីសំណាក់នៃអ្នកផងទាំងពួងមិនងាយជឿពាក្យចាក់ដោតពាក្យញុះញង់របស់អ្នកផងទាំងពួងឬក៏ចាស់ទុំបរមបរាណគាត់ថាកុំឲ្យតិចសោពេកកុំឲ្យងាយជឿអ្នកផងទាំងពួងខ្លាំងពេកកុំឲ្យជឿពាក្យសម្ដីរបស់អ្នកផងទាំងពួងខ្លាំងពេកត្រូវជឿត្រូវទុកចិត្តទៅលើប្តីរបស់ខ្លួនប្រពន្ធរបស់ខ្លួនពីព្រោះការជឿទុកចិត្តលើកូនលើប្រពន្ធលើប្តីស្រីរបស់ខ្លួននេះនាំមកនៅភាពសុខដំរុមនីនាំមកនៅជោគលាភជ័យសេរីមង្គលដល់ក្រុមគ្រួសាររបស់ខ្លួនដល់ក្រុមគ្រួសាររបស់ខ្លួនញាតិញោមស្រីប្រុសអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយមួយទៀតប្តីនិងប្រពន្ធរស់នៅជាមួយគ្នាដើម្បីឲ្យមានសុខលាភជ័យសេរីមង្គលក៏ត្រូវចេះស្រឡាញ់គ្នាចេះទូនមានគ្នាចេះប្រាប់គ្នាពីអ្វីដែលខ្លួនចង់បានទាំងអស់គ្នាទើបនាំមកនៅសុខលាភជ័យសេរីមង្គលវិបុលសុខសពគ្រប់ប្រការទាំងអស់ជាចំក្រោយប្តីនិងប្រពន្ធត្រូវចេះឲ្យតម្លៃគ្នាត្បិតឡើយតែប្រុសត្បិតឡើយតែស្រីគឺជាភេទ2ដោយឡែកអំពីគ្នាមែនក៏ប៉ុន្តែប្រុសហើយនិងស្រីមានតួនាទីឬមួយក៏មានសិទ្ធដូចទៅនឹងគ្នាក្រុមគ្រួសារមួយដើម្បីឲ្យបានសុខលាភជ័យសេរីមង្គលឬមួយក៏មានសុភមង្គលក្នុងក្រុមគ្រួសារតោងតែឲ្យប្តីនិងប្រពន្ធនេះឯងមានចិត្តស្មោះសរមានការអត់ឱនចេះស្រឡាញ់គ្នាទើបនាំមកនូវសុខមង្គល
ដល់ក្រុមគ្រួសាររបស់ខ្លួនអាស្រ័យហេតុនេះហើយប្តីនិងប្រពន្ធមិនបានតាំងចិត្តយកឈ្នះយកចាញ់គ្នាឬមួយក៏មានអំនួតអួតក្អេងក្អាងយកខ្លាំងតែរៀងខ្លួនគឺអត់ទេគឺឥតមែនយកខ្លាំងតែរៀងខ្លួននោះទេគឺធ្វើយ៉ាងណាឲ្យតែក្រុមគ្រួសាររបស់ខ្លួនបានសុខលាភជ័យសេរីមង្គលមានសុភមង្គលបែបនេះជាដើមញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាគ្រប់ទៅនឹងគ្នាដូច្នោះហើយគេហដ្ឋានរបស់ខ្លួននេះបាននៅសេចក្តីចម្រើនអាស្រ័យនឹងបបូរមាត់អាស្រ័យនឹងក្រុមគ្រួសារដែលនៅនឹងគេហដ្ឋាននោះឯងសុខលាភជ័យសេរីមង្គលគ្រប់បែបយ៉ាងទាំងអស់មិនមែនស្ថិតនៅទីដតីនោះទេមិនមែនស្ថិតនៅលើវត្តភពដតីមិនមែនស្ថិតនៅកន្លែងណានោះទេគឺស្ថិតនៅនឹងបបូរមាត់ឬថាត់ជាមួយនឹងក្រុមគ្រួសារកាលបើក្រុមគ្រួសារនិយាយតែពាក្យល្អល្អជាមួយគ្នាផ្ទះសំបែងនោះក៏ឲ្យផលជាសុខដល់ក្រុមគ្រួសារនោះដែរតែបើក្រុមគ្រួសារនេះមួយនេះមួយធ្វើផ្ទះបានល្អក៏ប៉ុន្តែក្បត់ចិត្តគ្នាមិនចេះអត់ឱនឲ្យគ្នានឹងគ្នាទៅវិញទៅមកមិនចេះស្រឡាញ់គ្នាមិនយកចិត្តគ្នាមិនឲ្យតម្លៃចំពោះគ្នានឹងគ្នាទៅវិញទៅមកកុំថាឡើយគេហដ្ឋានស្ថាបនាអំពីឈើប្រក់បឿងយើងធ្វើអំពីស៊ីម៉ង់បេតុងអាមេយ៉ាងណាក៏ដោយក៏មិនមាននៅសុភមង្គលដែរយើងថាធ្វើអំពីឈើចោះវាទៅឲ្យចេះវាទៅឲ្យចុះក៏ធ្វើអំពីស៊ីម៉ង់សោះអំពីដែកខ្សាច់គ្រោះថ្មបេតុងអាមេបានជាស៊ីម៉ង់សោះបានជាផ្ទះដែរសោះតែវាទៅតាក់ឬមួយក៏ប្តីនឹងប្រពន្ធឬក្រុមគ្រួសារមានវិបត្តិវិបរិទ្ធនឹងគ្នាដែរចុះនោះមកអំពីអ្វីដែរមិនមកអំពីអ្វីដតីក្រៅអំពីការមិនចេះយកចិត្តគ្នាមិនចេះស្រឡាញ់គ្នាមិនចេះឲ្យតម្លៃគ្នាបាត់ភាពស្មោះត្រង់ចំពោះគ្នានឹងគ្នានោះទេអញ្ចឹងសាធុសពបរោះស្រីប្រុសមានម្ចាស់គេហដ្ឋានជាដើមអញ្ចឹងដើម្បីឲ្យបាននៅសេចក្តីសុខអស់លោកអ្នកទាំងអស់គ្នាបូជានៅទេវតាទាំងឡាយកូនប្រុសកូនស្រីធ្វើសេចក្តីល្អចំពោះលោកអ្នកដ៏មានគុណគឺជូននៅអាហារភោជនសំលៀកបំពាក់ទីជំរកជ្រកកោននឹងជួយព្យាបាលនៅពេលដែលលោកអ្នកដ៏មានគុណមានជំងឺដំកាត់កើតឡើងបូជាដល់ទេវតាគឺធ្វើនៅសេចក្តីល្អចំពោះញាតិជិតខាងធ្វើនៅសេចក្តីល្អចំពោះសមណជួនជីធ្វើនៅសេចក្តីល្អចំពោះស្មោមយោចកធ្វើសេចក្តីល្អចំពោះអ្នកផងទាំងពួងនេះក៏ឈ្មោះថាជាការបូជាចំពោះទេវតាដែរធ្វើនៅសេចក្តីល្អចំពោះប្តីប្តីធ្វើសេចក្តីល្អចំពោះប្រពន្ធមាតាបិតាធ្វើសេចក្តីល្អចំពោះកូនជាទីស្រឡាញ់សេចក្តីល្អដែលបានធ្វើចំពោះគ្នានឹងគ្នានេះហើយនាំមកនៅសុខលាភជ័យសេរីមង្គលនាំមកនៅភាពសុខដំរមនានាំមកនៅភាពត្រជាក់ត្រជុំដល់ក្រុមគ្រួសាររបស់ខ្លួនឬមួយក៏ដល់គេហដ្ឋានរបស់យើងនេះឯងពិធីបុណ្យមួយទៀតឈ្មោះថាពិធីបុណ្យចម្រើនបជួន
ចម្រើនធ្វើឲ្យកើនធ្វើឲ្យចម្រើនជាបន្តបន្ទាប់ពិធីបុណ្យចម្រើនបជួននេះសំដៅយកកម្មដ៏សំខាន់3គឺជីវិតមហកម្ម1អាយុវឌ្ឍនកម្ម1និងអនុពទានកម្ម1ជីវិតមហកម្មកូនប្រុសកូនស្រីធ្វើឡើងដើម្បីជប់លៀងអាយុសង្ខារជូនលោកអ្នកដ៏មានគុណទី2អាយុវឌ្ឍនកម្មធ្វើឡើងដើម្បីឲ្យអាយុរបស់លោកអ្នកដ៏មានគុណកើនឡើងទាំងអាយុទាំងវណ្ណៈទាំងសុខៈទាំងពលៈមានន័យថាអាយុក៏កើនពណ៌សម្បុរក៏នៅតែល្អសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តក៏នៅតែមានភាពជាប្រក្រតីត្រចៀកនៅស្ដាប់បានភ្នែកនៅមើលឃើញមាត់នៅទទួលទានអាហារដឹងរសជាតិកាយដឹងនៅក្តៅត្រជាក់ច្រមុះឥតនៅក្លិនដឹងថាឈ្ងុយដឹងថាក្រអូបដឹងថាល្អរីឯចិត្តនៅដឹងអារម្មណ៍សភាវៈជាប្រក្រតីមានអយតនៈមានឥន្ទ្រីយ៍នៅដឹងជាប្រក្រតីនេះជាការចង់បានរបស់កូនប្រុសកូនស្រីមិនមែនចង់បានតែអាយុកើនតែអាយុកំឡុងខ្សោយកើនតែអាយុភ្នែកមើលមិនឃើញត្រចៀកស្ដាប់មិនឮច្រមុះមិនដឹងក្លិនអ្វីមាត់ទទួលទានអាហារមិនដឹងឆ្ងាញ់អ្វីសោះកាយមិនដឹងក្តៅត្រជាក់ក៏មិនមែនជាទិសដៅឬក៏ជាការចង់បានរបស់កូនប្រុសកូនស្រីពិតប្រាកដដែរគឺកូនប្រុសកូនស្រីចង់ឲ្យលោកអ្នកដ៏មានគុណចម្រើនទាំងអាយុមានទាំងពណ៌សម្បុរមានទាំងសេចក្តីសុខផ្លូវកាយផ្លូវចិត្តរឹងរឹតតែចម្រើនជាលំដាប់លំដោយទើបសូមលោកអ្នកដ៏មានគុណធ្វើបុណ្យចម្រើនបជួនដើម្បីឲ្យអាយុសង្ខារលោកអ្នកដ៏មានគុណបន្តចាប់តាំងតែអំពីពេលនេះចម្រើនតរៀងទៅយ៉ាងច្រើនតាមសង្គូដល់បុណ្យកុសលរបស់លោកអស់លោកអ្នកសាធុសពបរពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយបុណ្យចម្រើនបជួននេះមានលក្ខណៈសំខាន់តាមបែបព្រះពុទ្ធសាសនាត្រង់ចំណុច1គឺម្ចាស់ដើមទានប្រធានដើមបុណ្យត្រូវខិតខំនាំគ្នាស្ដាប់នៅព្រះបរិត្តសូត្រដោយយកចិត្តទុកដាក់អំណាចនៃព្រះបរិត្តសូត្រនេះមានអំណាចឬមួយក៏មានអានុភាពដល់កណ្ដាប់នៃចក្រវាលកាលបើអ្នកស្ដាប់ធម៌ប្រកបដោយមេត្តាចិត្តអ្នកសម្ដែងធម៌ក៏ប្រកបដោយមេត្តាចិត្តអំណាចនៃព្រះបរិត្តសូត្រនេះអាចការពាររារាំងអាចបញ្ជៀសនៅភ័យអន្តរាយសពគ្រប់ប្រការអាចញ៉ាំសេចក្តីចម្រើនដល់ម្ចាស់ដើមទានឬមួយក៏អស់លោកអ្នកស្ដាប់ធម៌ផងទាំងពួងអីយ៉ាងហើយបានជាក្នុងពេលដែលស្ដាប់នៅព្រះធម៌មានព្រះបរិត្តសូត្រជាដើមនោះតម្រូវឲ្យអស់លោកអ្នកសាធុសពបរោះស្រីប្រុសគ្រប់គ្នាយកចិត្តទុកដាក់ត្រង់ត្រាប់ស្ដាប់ដោយសេចក្តីគោរពហើយបង្អោននៅមេត្តាចិត្តឈ្មោះមកកាន់ព្រះសទ្ធម្មវាទោះជាដៃនឹងជើងឬមួយក៏ការអង្គុយរបស់យើងមិនបានអង្គុយឲ្យស្រួលបួលដៃមិនបានលើកសំពះឲ្យបានស្រួលបួលយ៉ាងណាក៏ដោយកុំឲ្យតែមាត់ក
កុំឲ្យតែដើរចុះដើរឡើងទៅតាមការនឹកឃើញរបស់ខ្លួនបងអោនកាយចិត្តគោរពចំពោះព្រះធម៌ដោយយកចិត្តទុកដាក់បងអោនកាយចិត្តគោរពព្រះធម៌ដោយយកចិត្តទុកដាក់កាលបើបងអោនកាយចិត្តស្ដាប់ព្រះធម៌ដោយយកចិត្តទុកដាក់យ៉ាងនេះសាធុសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយលៀបជ័យសិរីមង្គលនិងឧបសគ្គគ្រប់បែបយ៉ាងទាំងអស់នឹងបោះវិសជាឆ្ងាយជាក់ជាពំខានឡើយដោយគុណានុភាពនៃការចម្រើននៅមេត្តាធម៌ដោយគុណានុភាពនៃការស្ដាប់ធម៌ដោយយកចិត្តទុកដាក់នេះឯងពីព្រោះបើកណាយើងស្ដាប់ធម៌ដោយយកចិត្តទុកដាក់ឬស្ដាប់ធម៌ដោយសេចក្តីគោរពយើងមិនមាត់មិនធ្វើសេចក្តីរំខានដល់ព្រះធម៌ឱកាសដែលអាចស្ដាប់ធម៌បានមិនមែនតែសាមញ្ញជនដូចយើងទាំងអស់គ្នានេះទេសូមបីតេទេវតាឬមួយក៏អស់លោកអ្នកមានចិត្តបុណ្យទាំងឡាយដែលជាអមនុស្សនោះលោកក៏មានឱកាសស្ដាប់ព្រះធម៌ជាមួយនឹងយើងទាំងអស់គ្នាដែរកាលបើយើងមិនមានសេចក្តីរំខានដល់លោកបានអនុគ្រោះឲ្យលោកស្ដាប់ធម៌ជាមួយនឹងយើងបានផងដែរក្រោយអំពីលោកបានស្ដាប់ធម៌ចប់លោកចែកនៅចំណែកបុណ្យដែលលោកមានឲ្យមកដល់យើងទាំងអស់គ្នាឲ្យយើងបានសុខបាននៅសេចក្តីល្អគ្រប់គ្រប់ទៅនឹងគ្នាជាក់ជាពំខានឡើយនឹងផល្លានិសង្ឃនៃការស្ដាប់ដោយយកចិត្តទុកដាក់រមែងនាំមកនៅសេចក្តីចម្រើនជាបន្តបន្តទៅទៀតអស់លោកអ្នកសាធុសពបរិពុទ្ធបរិស័ទស្រីប្រុសទាំងឡាយចម្រើនពោជ្រាបថាត្បិតឡើយតែយើងធ្វើបុណ្យជីវិតមហកម្មអាយុវត្តនកម្មនិងអនុពធានកម្មថាធ្វើនេះដើម្បីជប់លៀងអាយុសង្ខារធ្វើនេះចាំបានអាយុវែងធ្វើនេះដើម្បីឲ្យបាននៅការរស់រៀនមានជីវិតអស់កាលជាយូរអង្វែងជាការពិតណាស់នេះគឺជាការចង់បានរបស់មនុស្សគ្រប់គ្រប់គ្នាមនុស្សគ្រប់គ្រប់គ្នាចង់បានរស់នេះមួយចង់បានមានបាននេះពីរចង់បានអាយុវែងនេះបីនេះគឺជាទិសដៅរបស់មនុស្សគ្រប់គ្រប់គ្នាក៏ប៉ុន្តែមនុស្សគ្រប់គ្រប់ទៅនឹងគ្នារស់បានតែត្រឹមថ្ងៃស្លាប់តែប៉ុណ្ណោះឯងយើងទាំងអស់គ្នាតូចធំចាស់ក្មេងមានវ័យវឌ្ឍនាការចម្រើនឬមួយក៏តិចយ៉ាងនេះយ៉ាងនោះជាការសន្មតមួយឬមួយក៏ជាការរំបានមកដល់ពេលនេះក៏ប៉ុន្តែយើងត្រូវតែតម្កល់ចិត្តឬមួយក៏ត្រូវតែដឹងយ៉ាងប្រកបជាក់ថានៅថ្ងៃខាងមុខយើងពិតជាអស់ទៅសូន្យទៅឬថ្ងៃណាមួយមិនដឹងថា20ឆ្នាំទៀត50ឆ្នាំទៀត100ឆ្នាំទៀតយើងមិនដឹងទេតាមកម្លាំងបុណ្យដែលយើងបានកសាងសន្សំហើយពីអតីតបូកផ្សំជាមួយនឹងកម្លាំងបុណ្យនាពេលបច្ចុប្បន្ននេះជួយឧបត្ថម្ភឲ្យយើងរស់បានប៉ុណ្ណាប៉ុណ្ណាតាមកម្លាំងបុណ្យដែលយើងបានកសាងសន្សំហើយដូច្នោះមិនមែនធ្វើបុណ្យចម្រើនបជននេះធ្វើឲ្យយើងមានជីវិតអមតៈនោះទេអស់លោកអ្នកសាធុសប្បុរសក្រំដែលថាអាចបន្តអាយុសង្ខារឲ្យបានច្រើនជាងមុននិងដើម្បីបំពេញកតបកិច្ចក្នុងនាមជាកូនត្រូវសង្គ្រោះលោកអ្នកដ៏មានគុណដោយសង្ឃធម៌ទាំង5នៅពេលដែលលោកអ្នកដ៏មានគុណនៅរស់រានមានជីវិតនៅឡើយ
សង្គ្រោះលោកអ្នកដ៏មានគុណដោយបច្ច័យទាំងឡាយ4ជូនសម្លៀកបំពាក់ដល់លោកអ្នកដ៏មានគុណជូនអាហារហូបចុកដល់លោកអ្នកដ៏មានគុណមើលទីសម្រាប់សម្រានជូនលោកអ្នកដ៏មានគុណនៅពេលដែលលោកមានជំងឺតម្កាត់កើតឡើងជាបាលជូនលោកអ្នកដ៏មានគុណជួយកិច្ចធុរៈដល់លោកអ្នកដ៏មានគុណជួយសម្រាលនៅសេចក្តីលំបាកដល់លោកអ្នកដ៏មានគុណថែរក្សាវងត្រកូលឲ្យបានល្អស្ដាប់ឱវាទស្ដាប់ពាក្យទូន្មានស្ដាប់ពាក្យប្រដែប្រដៅរបស់លោកអ្នកដ៏មានគុណនេះនៅពេលដែលលោកអ្នកដ៏មានគុណនៅរស់រានមានជីវិតនៅឡើយហើយអ្នកធ្វើបុណ្យជាមួយមេត្តាបិតាដែលនៅរស់នេះធ្វើបុណ្យជាមួយព្រះរស់នេះបានបុណ្យបានកុសលច្រើនណាស់ញាតិញោមប្រុសស្រីអ្នកគ្រប់ជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយធ្វើបុណ្យនេះហៅទៅធ្វើបុណ្យខ្នើតធ្វើបុណ្យនេះហៅទៅធ្វើបុណ្យខែភ្លឺពីព្រោះលោកអ្នកដ៏មានគុណនៅមើលឃើញនៅស្ដាប់ឮនៅដឹងថាកូនប្រុសកូនស្រីគ្រប់គ្រប់ទៅនឹងគ្នាធ្វើនៅសេចក្តីល្អជាមួយខ្លួនមានធ្វើបុណ្យចម្រើនបជួនជូនខ្លួនជូនអាហារហូបចុកជូនទីជម្រកជូនសម្លៀកបំពាក់និងធ្វើនៅអ្វីអ្វីដើម្បីលោកអ្នកដ៏មានគុណកាលបើកូនប្រុសកូនស្រីមានសេចក្តីល្អគឺធ្វើបុណ្យធ្វើកុសលជូនលោកអ្នកដ៏មានគុណដូចជាក្នុងឱកាសនេះជាដើមបើសមត្ថនាមឬក៏ជ្រើសរើសនាមរបស់កូនប្រុសកូនស្រីកូនប្រុសកូនស្រីដែលមាននាម3ថាអវជាតបុត្រអនុជាតបុត្រនិងអតិជាតបុត្រកូនដែលដឹងនៅគុណូបការៈគុណចំពោះលោកអ្នកដ៏មានគុណកូននោះនោះឯងមានឈ្មោះយ៉ាងអន់ជាអនុជាតបុត្រនិងអតិជាតបុត្រជាអនុជាតបុត្រនិងអតិជាតបុត្រអនុជាតបុត្រមានន័យថាម៉េចជាបុត្រដែលស្ដាប់ពាក្យទូន្មានប្រៀនប្រដៅជាបុត្រដែលធ្វើតាមកន្លងដែលលោកឪពុកអ្នកម្ដាយបានធ្វើហើយឬមួយក៏តែងតែធ្វើនៅសេចក្តីល្អតាមលោកអ្នកដ៏មានគុណអនុតាមតូចបន្ទាប់រើមក្រោយបណ្ដោយលំដាប់លោកឪពុកអ្នកម្ដាយកាន់ព្រះពុទ្ធសាសនាកូនក៏កាន់ព្រះពុទ្ធសាសនាលោកឪពុកអ្នកម្ដាយធ្វើនៅសេចក្តីល្អគ្រប់បែបយ៉ាងមានធ្វើទានរក្សាសិនអប់រំចិត្តកូនជាទីស្រឡាញ់របស់ក្រុមគ្រួសារដែលមានឈ្មោះថាអនុជាតបុត្រក៏ធ្វើនៅសេចក្តីល្អមានការឲ្យទានធ្វើនៅសេចក្តីល្អមានការរក្សាសិនធ្វើនៅសេចក្តីល្អមានការអប់រំចិត្តដូចជាលោកឪពុកអ្នកម្ដាយដែរដូចជាវងត្រកូលរបស់ខ្លួនដែរប្រសិនបើកូននោះឡើងថ្នាក់ដល់កូនជាអតិជាតបុត្រកូនមានលក្ខណៈជាអតិជាតបុត្រកូននឹងដឹងតែនាំលោកអ្នកដ៏មានគុណឲ្យបាននៅសេចក្តីចម្រើនសពគ្រប់បែបយ៉ាងទាំងអស់កូនបែបអតិជាតបុត្រយ៉ាងម៉េចកូនបែបអតិជាតបុត្រចេះញ៉ាំសេចក្តីល្អឲ្យកើតប្រោម4យ៉ាងមេត្តាបិតាមិនចេះធ្វើទៀនចេះរកវិធីឲ្យលោកអ្នកដ៏មានគុណចេះធ្វើទៀនលោកអ្នកដ៏មានគុណមិនទាន់សមាទានសិលចេះធ្វើឲ្យលោកអ្នកដ៏មានគុណនឹករកសិលបានឬមួយសមាទានសិលកើតលោកអ្នកដ៏មានគុណមិនចេះបរិយាទៀន
ចេះធ្វើឲ្យលោកអ្នកដ៏មានគុណមានសេចក្តីអាណិតអាសូរចំពោះអ្នកផងតំពូងអាចលះនៅធនធានដែលខ្លួនមានឲ្យទៅជាទានដើម្បីបានសេចក្តីសុខដល់អ្នកដទៃដែរលោកអ្នកដ៏មានគុណមិនចូលចិត្តធម៌លោកអ្នកដ៏មានគុណមិនចូលចិត្តអប់រំចិត្តចេះនាំលោកអ្នកដ៏មានគុណឲ្យសែគប់ជាមួយនឹងសពបរិសនេះកូនបែបអតិចិត្តបុត្របើក្រុមគ្រួសារណាបើត្រកូលណាបានពើប្រទះជាមួយកូនអតិចិត្តបុត្រលោកឪពុកអ្នកម្ដាយនោះឯងដឹងតែបាននៅសេចក្តីល្អជាប់ជានិច្ចដឹងតែបានសេចក្តីសុខជាប់ជានិច្ចពីព្រោះអីកូនប្រកបអតិចិត្តបុត្រនេះគឺកើតមកសម្រាប់ជួយក្រុមគ្រួសារកើតមកសម្រាប់ត្រូវទ្រូងលោកអ្នកដ៏មានគុណມັນធ្វើឲ្យលោកអ្នកដ៏មានគុណវង្វេងបូលគឺឲ្យលោកអ្នកដ៏មានគុណចេះធ្វើនៅសេចក្តីល្អចេះសមាទានសិលចេះបរិច្ចាគទានចេះសែគប់ជាមួយនឹងសពបរិសុទ្ធគឺចេះស្ដាប់ពាក្យរបស់លោកអ្នកប្រាជ្ញឧទាហរណ៍តើពាក្យនេះគួរធ្វើពាក្យនេះណាគួរចម្រើនពាក្យនេះគួរលះបង់កិច្ចការនេះគួរធ្វើបន្តកិច្ចការនេះគួរលះបង់ជាដើមលក្ខណឹងលក្ខដូចនេះជាដើមនឹងហៅថាកូនប្រកបដោយអតិចិត្តបុត្រកូនប្រកបដោយអតិចិត្តបុត្រនេះមិនមែនត្រឹមតែជួយលោកអ្នកដ៏មានគុណទេថែមទាំងជួយខ្លួនឯងមិនធ្វើឲ្យខ្លួនឯងប្រាសិចាកិច្ចចេញអំពីសេចក្តីល្អពោលគឺក្រោយអំពីជោគតិទៅកាលដែលនៅរស់រៀនមានជីវិតនៅឡើយមនុស្សនិងទេវតាក៏ស្រឡាញ់ទៅណាមកណាគេតែងតែជួយយកអាសាប្រសិនបើមានឧបសគ្គចំបាំងរាំងជួលជាដើមលក្ខនឹងលក្ខតែងតែផុតតែងតែមិនពើកប្រទះឧទាហរណ៍ថាត្រូវធ្វើដំណើរតាមនឹងយុគនឹងតែផ្លូវនឹងយុគនឹងត្រូវមានគ្រោះថ្នាក់ទៅជាធ្វើឲ្យមានអ្នកនេះអ្នកនោះគេមកខិតខាំងឬមួយក៏ជួបជាមួយនឹងមិត្តភ័ក្តិជួបជាមួយរឿងនេះរឿងនោះធ្វើឲ្យកូនប្រកបដោយអតិចិត្តបុត្រនោះធ្វើដំណើរទៅមុខទៀតមិនកើតដល់ទៅពេលឧបសគ្គនោះរួចរាល់ចប់សពគ្រប់ហើយបានខ្លួនអាចបន្តដំណើរទៅមុខទៀតគឺឧបសគ្គចង្រៃគ្រប់បែបយ៉ាងទាំងអស់បោះវាជាឆ្ងាយដោយកិរិយានៃការធ្វើនៅអំពើល្អជាមួយនឹងព្រះរស់ជាមួយនឹងមេត្តាបិតានេះឯងមិនមែនបានសេចក្តីសុខតែពេលបច្ចុប្បន្នទេកូនដែលដឹងគុណមេត្តាបិតានេះឯងនៅក្នុងពេលបច្ចុប្បន្នក៏បានសុខក្រោយអំពីជោគតិទៅមានឱកាសបានកើតក្នុងកំណើតនៃមនុស្សនេះជាបន្តទៅទៀតឬមានឱកាសបានកើតក្នុងសួគ៌ទេវលោកដោយកិរិយានៃការធ្វើនៅសេចក្តីល្អជាមួយនឹងលោកអ្នកដ៏មានគុណនេះឯងហើយកូនប្រកបដោយអតិចិត្តបុត្រនេះរែកផងពុនផងទូលផងធានារ៉ាប់រងគ្រប់បែបយ៉ាងទាំងអស់នៅក្នុងក្រុមគ្រួសារខ្លះមិនមែនមានទាំងអស់ទេអស់លោកអ្នកសាធុសពបរិសុទ្ធបរិស័ទត្រីប្រុសទាំងឡាយអាចថាកូន5នាក់កូន6នាក់មានម្នាក់ឬមួយក៏2នាក់យ៉ាងច្រើនមិនបានទាំងអស់គ្នានោះទេតែម្នាក់ឬមួយក៏2នាក់នេះរ៉ាប់រងគ្រប់បែបយ៉ាងទាំងអស់
ឪពុកឈឺក៏លើខ្លួនបងប្អូនសុខទុក្ខយ៉ាងណាយ៉ាងណាក៏នៅលើខ្លួនមានន័យថាឲ្យខ្លួននឹងនៅស្ងៀមមិនកើតត្រូវតែគិតអំពីសុខទុក្ខរបស់ក្រុមគ្រួសារទាំងមូលធ្វើដូចជាខ្លួននឹងជាឪពុកគេជាម្ដាយគេឬមួយខ្លួននឹងជាអ្នកថែរក្សាក្រុមគ្រួសារទាំងមូលយ៉ាងមិនមែនថាកូននឹងមានតែម្នាក់ឯងទេក៏ប៉ុន្តែតម្រូវឲ្យកូនប្រកបដោយអតិចិត្តបុត្រនឹងគិតច្រើនជាងគេពីព្រោះបុណ្យកុសលបានរៀបចំមកនឹងត្រូវធ្វើឲ្យកូនប្រកបដោយអតិចិត្តបុត្រនឹងត្រូវដឹងអំពីសពទុកឬមួយក៏យឹតយោងក្រុមគ្រួសារនេះឯងអញ្ចឹងបានត្រកូលនីមួយនីមួយបើមានកូនប្រកបដោយអនុចិត្តបុត្រយ៉ាងអន់វិសេសមានកូនប្រកបដោយអតិចិត្តបុត្រគឺចេះរក្សានៅវងត្រកូលឲ្យបាននៅសេចក្តីចម្រុងចម្រើនក្រុមគ្រួសារនោះនោះឯងពិតជាមានលាភមានជ័យសិរីមង្គលជាក់ជាពុំខានឡើយអញ្ចឹងអស់លោកអ្នកសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយបុណ្យចុងក្រោយគឺបុណ្យចម្រើនគឺបុណ្យបច្ច័យ4បច្ច័យ4នេះមានជ័យវរៈ1មានបណ្ឌបាត1មានសេនាសនៈ1មានគិលានភេសជ្ជៈ1ជ័យវរៈបណ្ឌបាទសេនាសនៈនិងគិលានភេសជ្ជៈបុណ្យនេះធ្វើសម្រាប់អ្នករស់ផងធ្វើសម្រាប់អ្នកស្លាប់ទៅផងធ្វើសម្រាប់អ្នកស្លាប់ទៅក្រែងលោកអ្នកស្លាប់ទៅដែលជាពុព្វញាតរបស់ខ្លួនពុព្វញាតក្នុងវដ្តសង្សារពុព្វញាតទាំង7សន្តានឬពុព្វញាតដែលបានឃ្លាតគ្នាថ្មីថ្មីនេះឬយូរហើយសូមឲ្យពុព្វញាតនោះបានទទួលចំណែកបុណ្យជាសម្លៀកបំពាក់ជាអាហារហូបចុកជាទីជម្រកជ្រកកោនជាឱសថសម្រាប់ព្យាបាលអាការៈរោគបើពុព្វញាតនោះទទួលបានហើយពុព្វញាតនោះរមែងមានសម្ពួតទឹករមែងមានសម្លៀកបំពាក់ទឹករមែងមានអាហារជាទឹករមែងមានការមានកន្លែងរស់នៅជាទឹកហើយតែមានសេតវិមានជាដើមនឹងមាននៅអាយុទឹកដោយផល្លានិសង្ឃនៃបុណ្យបច្ច័យ4នេះឯងនៃបុណ្យបច្ច័យ4នេះឯងសម្រាប់អ្នករស់រៀនមានជីវិតនៅឡើយនៅរស់ជូននៅសម្លៀកបំពាក់បានស្លៀកដណ្ដប់ការពារសេចក្តីអៀនខ្មាស់ជូនអាហារហូបចុកសម្រាប់បន្តជីវជួនពីព្រោះមនុស្សគ្រប់ទៅនឹងគ្នាសัพពេសតាអាហារដ្ឋិតិកាដែលអាចរស់នៅទៅបានអាស្រ័យដោយការបរិភោគហូបពិសាឆៃញ៉ាំនៅអាហារភូជួនសេនាសនៈទីជម្រកជ្រៅកោនមនុស្សគ្រប់ទៅនឹងគ្នាត្រូវការទីប្រក់ទីបាំងសម្រាប់ការពៀមមុខរបោមខ្យល់ការប្រែប្រួលរដូវមានក្តៅត្រជាក់ជាដើមមនុស្សគ្រប់ទៅនឹងគ្នាតែងតែមានជំងឺឈឺក្បាលចុកពោះឈឺចុកសៀតឬមួយក៏មានជំងឺផ្សេងផ្សេងឧទាហរណ៍ដូចជាក្នុងអាការៈទាំង32អធិអ៊ីម៉ាស្មង្កយេកេសាលូមៀអ្នកខាតន្តាតចៅម៉ាំងសាំងនហារុអធិតិមញ្ញាំងវៈកាំងហតយ៉ាងយកណាំងកិលោមកាំងបិហកាំងអន្តាំងអន្តកណាំងមតរិយាំងករិសាំងបតាំងសេមហាំងពពុលុវិតាំងសេតោមេតោអសុវសាខេឡោសាងឃាលិកាលក្សិកាមតាំងមតកេអស់លោកអ្នកសាធុសពបរោះស្រីប្រុសគ្រប់ទៅនឹងគ្នាត្រង់ចំណែកណានៃរូបរាងកាយនេះដែលថាមិនមានរោគឬក៏ឬមួយថា
រូបមិនអាចកើតបានមិនមាននោះទេកលែងសក់ក៏រូបអាចកើតបានកលែងថ្មិញក៏រូបអាចកើតបានកលែងតិចកលែងពោះតូចកលែងពោះធំអាហារចាស់អាហារថ្មីខួរក្នុងឆ្អឹងឆ្អឹងក៏ជាទីកលែងកើតរូបសពគ្រប់ប្រការទាំងអស់ក្នុងអាការៈទាំង32នេះក្នុងប្រមាត់ក្តីក្នុងបេះដូងក្តីក្នុងសួតក្តីនៅនឹងវាវក្តីតម្រង់បាសាវៈក្តីនៅនឹងទីកន្លែងបញ្ជូនបន្ទោបង់អុចរៈក្តីឬមួយក៏នៅទីកន្លែងផ្សេងផ្សេងទឹកប្រមាត់កម្រើក្តីសួតកម្រើក្តីបេះដូងកម្រើក្តីលក្ខគ្រប់ទីកន្លែងទាំងអស់សុទ្ធសឹងតែមានឱកាសកើតនៅជំងឺគ្រប់ទីកន្លែងទាំងអស់ដូច្នេះនៅពេលដែលមានជំងឺត្រូវមានឱសថសម្រាប់ព្យាបាលអាការៈរោគកាលបើអាយុមិនទាន់អស់ឬមួយក៏បន់នឹងពុំទាន់អស់មនុស្សអាចទទួលឬមួយក៏ពើប្រទះនឹងឱសថអាចព្យាបាលអាការៈរោគឲ្យជាសះស្បើយទៅបានឲ្យជាសះស្បើយទៅបានដូច្នោះកាលបើយើងធ្វើបន់បច្ច័យ4សម្រាប់អ្នករស់ជុំសម្លៀកបំពាក់គាត់បានស្លៀកដណ្ដប់ការពារសេចក្តីអៀនខ្មាស់ជុំនៅអាហារហូបចុកសម្រាប់បន្តជីវជួនតែមិនមែនជុំតែថ្ងៃនេះទេមិនមែនធ្វើតែថ្ងៃនេះទេដូចលោកកពុហាលោកបានសម្ដែងផ្សេងផ្សេងហើយថាយើងធ្វើបុណ្យមានលក្ខណៈ2យ៉ាងបុណ្យល្អមើលនិងបុណ្យល្អស៊ីបុណ្យល្អមើលគឺធ្វើឲ្យអ្នកស្រុកអ្នកភូមិគេដឹងទូទាំងគ្រប់ទីកន្លែងឬទុំគ្រប់ផ្ទះតែដល់ពេលបុណ្យល្អស៊ីបាយមួយចានសឡមួយចានព្រឹកល្ងាចបាយមួយចានសឡមួយចានព្រឹកល្ងាចនឹងបុណ្យនឹងសម្រាប់ចិញ្ចឹមព្រះរាល់ថ្ងៃធ្វើឲ្យព្រះរស់នៅទៅបានមិនមែនដោយសារបុណ្យមួយយប់មួយថ្ងៃនឹងទេគឺបុណ្យសម្រាប់ឲ្យព្រះរស់គឺបុណ្យរាល់ថ្ងៃជូនអាហារហូបចុកដល់គាត់រាល់ថ្ងៃជូនសម្លៀកបំពាក់ឲ្យគាត់បានប្រើប្រាស់មើលទីសម្រាប់សម្រាមជូនគាត់ឲ្យគាត់បានសម្រាប់សម្រាមបាននៅសេចក្តីសុខស្ងប់ពេលគាត់មានជំងឺត្រូវព្យាបាលគាត់ត្រូវជូនគាត់ទៅកាន់មណ្ឌលសុខភាពទៅកាន់មន្ទីរពេទ្យឲ្យបានទាន់ពេលវេលាឬរកឱសថឬរកពេទ្យមកព្យាបាលដល់ទីកន្លែងនេះទៅជាបុណ្យល្អស៊ីបានបុណ្យទាំងយប់ទាំងថ្ងៃហើយបុណ្យនេះគេមិនសូវដឹងទេតែបានបុណ្យណាស់តែបានបុណ្យណាស់អស់លោកអ្នកសាធុសពបរិពុទ្ធបរិស័ទស្រីប្រុសទាំងឡាយបុណ្យដែលយើងធ្វើមានបុណ្យបច្ច័យ4នេះជាដើមនៅពេលរស់គាត់បានប្រើនៅពេលដែលគាត់ស្លាប់ទៅបុណ្យនេះជាបញ្ញនិធិពោលគឺកំណប់បុណ្យជួយឧបត្ថម្ភលោកអ្នកធ្វើបុណ្យជួយឧបត្ថម្ភដល់លោកអ្នកដែលកូនចៅធ្វើបុណ្យឲ្យបានបដិសន្ធិនៅក្នុងលោកដ៏ល្អដោយបញ្ញានុភាពនៃបុណ្យបច្ច័យ4គឺទៅកើតក្នុងមនុស្សក្តីទៅកើតក្នុងសួគ៌ទេវលោកក្តីមានកម្លាំងបុណ្យបច្ច័យ4នេះជួយឧបត្ថម្ភគឺទៅកើតស្រុកមានមិនទៅកើតស្រុកអត់ទេទៅកើតស្រុកមានស្រុកណាស្រុកមានស្រុកមានស្រុកមានសម្លៀកបំពាក់ស្រុកមានអាហារបរិភោគស្រុកមានទីជម្រកជ្រកកោនស្រុកមានគ្រូមានពេទ្យព្យាបាលអាការៈរោគនឹងហៅទៅស្រុកមានអីចុះស្រុកអត់នៅឯណា
ស្រុកអត់នៅអបាយភូមិមានរូបប្រែតិរិឆាននិងអសូរកាយជាដើមស្រុកនោះអត់មែនស្រុកនោះអត់សម្លៀកបំពាក់ទេស្រុកនោះគ្មានអាហារជាសម្បត្តិជាកម្មសិទ្ធិរបស់ខ្លួនទេស្រុកនោះគ្មានទីជំរកជ្រកកោនពុតប្រកបទេស្រុកនោះពេលដែលឈឺគ្មានពេទ្យព្យាបាលទេនឹងហៅទៅស្រុកអត់អីចឹងអ្នកធ្វើបុណ្យឬមួយក៏បផល្លានិសង្ឃនៃបុណ្យបច្ច័យ4នេះរមែងជួយឧបត្ថម្ភគ្រប់ត្រូលលោកអ្នកដែលបានធ្វើបុណ្យបច្ច័យ4នេះឲ្យទៅកើតនៅស្រុកមានគឺស្រុកមានសម្លៀកបំពាក់ស្រុកមានអាហារហូបចុកស្រុកមានទីជំរកជ្រកកោននិងស្រុកប្រកបដោយមានទីកន្លែងសម្រាប់ព្យាបាលឬមួយក៏មានឱសថសម្រាប់ណាប្រើប្រាស់អញ្ចឹងមានស្រុកមនុស្សមានស្រុកទេវតាបើកើតស្រុកមនុស្សមានសម្លៀកបំពាក់កើតក្នុងត្រកូលអ្នកមានកើតក្នុងត្រកូលដែលមានអាហារគ្រប់គ្រាន់កើតក្នុងត្រកូលដែលមានទីជំរកជ្រកកោនត្រឹមត្រូវកើតក្នុងត្រកូលជាសមាទិដ្ឋិមានអាយុវែងយឺនយូរបើកើតក្នុងសួគ៌ទេវលោកដោយអំណាចនៃកម្លាំងបុណ្យនឹងធំអាចកើតក្នុងជាតុមហារាជការតាវតឹងយាមិតសេតានិមេបរិនិមិត្តសវសវតីកើតនៅទីនោះដោយផល្លានិសង្ឃនៃបុណ្យបច្ច័យ4នេះសម្ពុតដែលញាតញោមបានធ្វើនៅថ្ងៃនេះคล้ายទៅជាសម្ពុតទឹកហើយតទៅជាកោស័យពស់ទឹកសម្រាប់ក្រមដណ្ដប់ម្ចាស់បុណ្យដែលបានបដិសន្ធិនៅក្នុងសួគ៌ទេវលោកនោះឯងអាហារដែលបានធ្វើនៅពេលនេះคล้ายទៅជាអាហារទឹកកាលបើម្ចាស់ដើមទានប្រធានដើមបុណ្យបដិសន្ធិនៅក្នុងសួគ៌ទេវលោកនោះសម្បត្តិទឹករមែងកើតមានដល់ម្ចាស់ដើមទានប្រធានដើមបុណ្យមានអាហារទឹកដូច្នេះជាដើមកាលបើម្ចាស់ដើមទានប្រធានដើមបុណ្យបដិសន្ធិនៅក្នុងសួគ៌ទេវលោករមែងកើតក្នុងវិមានដ៏ស្កឹមស្កៃដោយបញ្ញាណភាពនៃការធ្វើបុណ្យបច្ច័យ4មានសេនាសនៈទាននេះឯងម្ចាស់ដើមទានប្រធានដើមបុណ្យបដិសន្ធិនៅក្នុងសួគ៌ទេវលោករមែងមានអាយុទឹកដោយបញ្ញាណភាពនៃការធ្វើបុណ្យបច្ច័យ4ថ្នាក់គិលានភេសជ្ជៈទាននេះឯងសពបរោះស្រីប្រុសទាំងឡាយផល្លានិសង្ឃនៃបុណ្យបច្ច័យ4នេះរមែងធ្វើឲ្យម្ចាស់ដើមទានប្រធានដើមបុណ្យមានរូបល្អនោះផងរមែងមានកម្លាំងទ្រពច្រើននោះផងរមែងមានសេនាសនៈមានសេតវិមាននោះផងរមែងមានអាយុវែងយឺនយូរនោះផងសូមនាំនិទានដល់ផ្លៃនិទានរបស់លោកយាយវិសាខាដែលកន្លងទៅហើយចំនួនពុទ្ធកាលចំនួនព្រះសម្មាសម្ពុទ្ធនាមសមណគោតមបរមគ្រូលោកយាយវិសាខាពីអតីតមកចូលចិត្តឲ្យទានរក្សាសិលនិងអប់រំចិត្តហើយធ្វើបុណ្យគាត់គួងបច្ច័យ4ចំពោះព្រះសង្ឃគាត់គួងបណ្ណបាតចំពោះព្រះសង្ឃប្រគេននៅទីជំរកជ្រកកោនដល់ព្រះសង្ឃនិងឲ្យទានដល់សមណជួនជីស្មុំជាចកអ្នកកំសត់ទូរគតតែងតែជួយយកអាសាចំពោះអ្នកជំងឺទាំងឡាយដោយសន្មតតែធ្វើបុណ្យបច្ច័យ4ដោយសន្មតតែធ្វើបុណ្យបច្ច័យ4សាធុសពបរោះស្រីប្រុសគ្រប់ទៅនឹងគ្នាដល់ជាតិកំណើតជាចុងក្រោយរបស់ឧបាសិកាវិសាខាឧបាសិកាកើតតាន់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូបានជាពុទ្ធុបថាករបស់ពុទ្ធសាសនា
ឧបាសិកាវិសាខាបានសម្រេចមគ្គផលជាសោតាបណបគុលតាំងពីអាយុ7ឆ្នាំហើយឧបាសិកាវិសាខានេះមានរូបល្អណាស់មានសម្លេងល្អណាស់មានបបោមាត់ក្រហមដូចជាផ្លែបាសទុំមានសក់ខ្មៅរលើប្រឡងមិនបែកចំងើដូចជាកន្ទុយនៃសត្វក្រងោកស្អាតណាស់មើលពីចម្ងាយអ្នកផងតំពួងណាក៏ជក់ចិត្តជាមួយនឹងការកយគួនប្ររូបប្រឆោមរបស់ឧបាសិកាវិសាខាដែររីឯសាច់ស្បែកគ្មានកន្លែងណាសាឡាឬមួយក៏កន្ទីលកន្ទួលឡើយធ្មេញរបស់ឧបាសិកាវិសាខាមិនមានជាពេះជាពើសมันមានប្រហោងធ្វើឲ្យលំបាកទៅរកពេទ្យជួយស៊ីតឲ្យជួយតម្រែតម្រង់ឲ្យគ្មានទេគឺស្មើត្រឹមស្អាតល្អมันដុះពីលើពីក្រោមគ្នាទេរីឯភ្នែកក៏ខ្មៅយំភ្នែកនៅចំកន្លែងភ្នែកច្រមុះនៅចំកន្លែងច្រមុះមាត់នៅចំកន្លែងមាត់តិចនៅចំកន្លែងតិចគ្រប់អវយវៈទាំងអស់នៅចំទីកន្លែងស្អាតអ្នកផងតពួងបានស្គាល់និងបានហៅតាមបែបនៃពុទ្ធសាសនាថាស្រីប្រកបដោយអាយស្រីប្រកបដោយបញ្ចពុតកល្យាណីឬហៅតាស្រីល្អ5យ៉ាងហៅតាស្រីល្អ5យ៉ាងសពបរោះស្រីប្រុសគ្រប់គ្រប់ទៅនឹងគ្នាយាយវិសាខាមានកូននោះមិនតិចទេ20អ្នកប្រុស10ស្រី10ហើយក្នុងកូនទាំង10ប្រុស10ស្រីគឺ20អ្នកនឹងបានកូនម្នាក់ក៏ប្រុស10ស្រី10ដូចទៅនឹងគ្នាទៀតរីឯចៅនោះក៏បានប្រុស10ស្រី10ដូចទៅនឹងគ្នាទៀតបើសរុបទាំងអស់ទៅតាមក្បួនច្បាប់កម្ពីដេកាថាមានកូនចៅនិងចៅទួតសរុបទាំងអស់8400និង1អ្នករួមទាំងឧបាសិកាវិសាខាផងច្រើនណាស់ញាតិញោមច្រើនណាស់នឹងដោយអំណាចនៃអីដោយអំណាចនៃបុណ្យពីអតីតដែលខ្លួនបានកសាងមានបុណ្យបច្ច័យ4នេះជាដើមទើបធ្វើឲ្យឧបាសិកាវិសាខាមានអាយុវែងយឺនយូរមានរូបក៏ល្អអាយុដល់ទៅ120ឆ្នាំមានញាតិគឺកូនចៅនិងចៅទួតរហូតដល់ទៅ8401នាក់មិនមែនតិចទេអាចបកកើតជាភុំឬអាចបកកើតជាឃុំមួយបានដាក់តាឃុំឬក៏ដាក់ថាភុំវិសាខាក៏បានដែរពីព្រោះមានគ្នាច្រើនណាស់និងកំឡុងបុណ្យពីអតីតបរវាសម្បត្តិក៏មានទ្រព្យសម្បត្តិក៏មានរូបសម្បត្តិក៏មានដល់ព្រមដោយកំឡុងបុណ្យមានបុណ្យបច្ច័យ4ដូច្នេះជាដើមដូច្នោះបុណ្យបច្ច័យ4ដែលកូនចៅស្រីប្រុសរួមជាមួយនឹងលោកឪពុកអ្នកម្ដាយបំពេញធ្វើក្នុងឱកាសនេះសូមឲ្យបានជាបច្ច័យសម្រាប់ម្ចាស់ដើមទានប្រធានដើមបុណ្យបានសម្រេចនៅធរជាន់ខ្ពស់ក្នុងកាលជាទីបំផុតកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយសូមអនុមោទនានៅលោកអ្នកដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យមានអ្នកស្រីប៉ុលពេននិងស្វាមីព្រមទាំងមុតអ្នកប៉ុលឯងបានបើអ្នកស្រីប៉ុលពេននិងស្វាមីព្រមទាំងមុតអ្នកស្រីប៉ុលថេតនិងស្វាមីព្រមទាំងមុតលោកប៉ុលបួននិងភរិយាព្រមទាំងមុតកញ្ញាប៉ុលស៊ីធូ
លោកបុលធុនិងភរិយាព្រមទាំងបុត្រអ្នកស្រីបុលសុខានិងស្វាមីព្រមទាំងបុត្រមួយលើដោយបងប្អូនញាតិមិត្តទាំងអស់គ្នាមានសទ្ធាទឹកចិត្តធ្វើបុណ្យជូនលោកឪពុកអ្នកម្ដាយគឺលោកឪពុកណាខួនបុលនិងអ្នកម្ដាយតុបផនសូមឲ្យបុណ្យកុសលនេះបានជាបច្ច័យជួយត្រូវត្រួងលោកអ្នកដ៏មានគុណទាំងពីរសូមឲ្យលោកអ្នកដ៏មានគុណទាំងពីរប្រកបដោយអាយុផងវណ្ណៈផងសុខៈផងពលៈផងហើយបុណ្យនេះជួយត្រូវត្រួងលោកអ្នកដ៏មានគុណឲ្យស្ថិតនៅក្នុងណាព្រះពុទ្ធសាសនារហូតដល់អវសាននៃជាតិរួចរំដោះចាកទុក្ខទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដទៃកំឡុងបុណ្យដែលកូនប្រុសកូនស្រីទាំងអស់គ្នាមានសទ្ធាទឹកចិត្តធ្វើនៅសេចក្តីល្អពោលគឺកតញ្ញូកតវេទិតាចំពោះលោកអ្នកដ៏មានគុណសូមឲ្យបុណ្យនេះបានជាបច្ច័យជួយត្រូវត្រួងកូនប្រុសកូនស្រីចៅប្រុសចៅស្រីគ្រប់គ្រប់គ្នាបាននៅភាពសុខក៏ដំរុកមនីជាសះស្បើយអស់មនុស្សនិងទេវតាទាំងឡាយជួយបីបងថ្នមរក្សាកូនប្រុសកូនស្រីឲ្យបាននៅសេចក្តីចម្រើនគ្រប់គ្រប់កាលគ្រប់គ្រប់វេលាផល្លានៃសំនៃបុណ្យបច្ច័យ4សូមបានជាបច្ច័យសម្រាប់ម្ចាស់ដើមទានប្រធានដើមបុណ្យទាំងក្នុងបច្ចុប្បន្នទាំងក្នុងបរលោកសូមឲ្យបានសុខសប្បាយគ្រប់ប្រការកំបីឃ្លៀងឃ្លាតទៅជាប្រការដទៃឡើយអស់លោកអ្នកសាទុសពបរស្រីប្រុសគ្រប់គ្នាមានអាជ្ញាធរគ្រប់លំដាប់ថ្នាក់លោកយាយលោកតាលោកអាចារ្យគណៈកម្មការសាធុសពបរស្រីប្រុសគ្រប់រូបជួយគណៈផ្នែកខ្វល់ខ្វាយនៅក្នុងកម្មវិធីបុណ្យសូមបានប្រកាសប្រកបជួបប្រទះតែនឹងសេចក្តីល្អជួនមយុគយឺនយូរទីបំផុតនៃជាតិសូមបានរួចរំដោះចាកទុក្ខទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដទៃឡើយការសម្ដែងធម៌ទេសនាក្នុងវរោកាសនេះក៏ស្រួលទៅតាមកាលវេលាថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង